จะสมสวากุมโลในเนียงเจตไม่มาดังเตียนมาการแบกกิจสมเพียพิการวิธีปอดเมียนการปุจิตไงนี้ระบบปอดเมียนเซียนซีจะเป็นใต้บนหนึ่งเช่นเจ้าดาวแบกกิจสมเพียจะสมกรุเป็นเจโลในเนียงติดตามด้านติดเพียบในตามบรรดาประเทศในเนียงในเลยปีพบโลกเชียร์มนสันจะสมเชิงจากตัวตัวเสกจนเจติกรบสำหรับรูปเพียบได้บานบางฮันจุนเจดมโบนี่จากคือในไอประเทศบารังยืนเคยทาในไอประเทศบารังจะมีกำลังตันหาเพียบมาพายมืออังซาเซไอรูปเพียบได้บางฮันจุนนี่คือในเวลียมาบ้วนนังฮาสับปรันใบนิติจากตัวเพียบเจบรรทอเตียนี่คือบางฮันจุนในเลอกำนัดเลยมวยกันได้ในไอประเทศเอสปานยืนเคยทาในดับบอลนี่คือมีกำลังตันหาเพียบมาพายมืออังซาเซจารุพีบเจ็บบรรทอคือบางฮันจุนในไอประเทศโมร็อกโกในเวลียเมาปีหนึ่งหาสับปรันใบนิติในดับบอลนี่คือมีกำลังตันหาเพียบมาพายปีอังซาเซจ้ะสำหรับรูปเพียบเจ็บบรรทอเต็ดนี้คือบางฮันจุนในไอประเทศสวิตเป็นมาดองยืนเคยทาในไอประเทศนี้คือมีกำลังตันหาเพียบมาพายใบอังซาเซจากสำหรับรูปเพียบเจ็บบรรทอคือบางฮันจุนในไอประเทศอิตาลีเป็นมาดองยืนเคยทาในเวลียเมาบ้วนนังฮาสับปรันใบนิติให้ในอิตาลีคือมีกำลังตันหาเพียบมาพายปรันปีอังซาเซจากตัวเพียบไปยกโดยเคลียคือบางฮันจุนในไอประเทศแคนาดาเป็นมาดองจากยึดขึ้นทาในไอประเทศแคนาดาคือมีกำลังตันหาเพียบดับประมวยอังซาเซรูปเพียบนี่คือบางฮันจุนในเวลียเมามาพายปีนังฮาสับปรันโบนิติจากนี้คือเจรูปเพียบได้บางฮันจุนในขนมประเทศอาลมองเป็นมาดองจะมีกำลังตันหาเพียบดับประมปีอังซาเซจะสมอกุลจมปัวกาตามดานตุสนาระบาลุกเนเลยนี่ยังบ่งวายอารมณ์ลุกในนี้หมกตามดานตุสนาในแบบกิจสมเพียเป็นมาดองโดยในทางนี้จะปีการวิธีมีนเกติยุในบานการอัญเชิญจะร่วมปีสำนักไอดำไพสิพันได้ดำคือเชียเนี่ยนอมเปียหนึ่งเชียร์เลขาธิการในติสเดกาคณะรัฐมนตรีประเทศบัดไงนี่คือยังประดับเจสำคัญแต่ตรงตำแหน่งสถานเพียบกลายเป็นบอชนาดเจริญดำนางเรียนในตะการตีพรำได้บานบรรจับตัวหายจากการปีไงตีมาพายปรำใบกะกระดาฉลามปีปอนดับใบกันแล้วแต่นี่จะจ้องเทรปอดเมียนปืนสดาอย่างน่าจากเราการบอชนาตาขนมปฏิกรรมปุจิมีสถานการณ์แบบนานุจะส่งกรุ๊ปอัญเชิญลูกในเนี้ยจะตามด้านทุสนะในกิจสมเพียรูปเวงนิ่งช่ำจมวยไอดำไพสิพันโดยต่อเตยจะส่งกรุ๊ปจมยุบสู้ไอดำจะไอดำออกกันจมปัวกาจำนายเปรียบเรียดบอกไอดำในบ้านอัญเชิญจะรวมในขนมการวิธีประนี่หายประเทศบัดไงนี่คือเยอะนี่เยอะแต่ต้นแต่หนึ่งสถานเพียบกลายการบอชนาจังดังจิตตูเตยจะรวมตาตัดเพียบนโยบายกลายการบอชนาในขนมปฏิกรรมปุจิยึงเมียนสเพียบแบบนั้นแต่ใดจะไอดำจะสมชิงสมกุลสำหรับทอยมกุมประเทศรันเทียรบล้อก็โดยเชียสมจำเรียบสู่ดอลบางปูนไอจนรุนจีบจิตติมิตรตัวจิตทัดในขนมริจินจากการไปเชียก็โดยเชียทัดในอันนี้สมดจำบัดสมจำเรียบจูนให้สมทอยประกินในเอาไว้ได้เปียปอนตัดเพียบนโยบายบรรทอปิกาบอชนาดได้แสดงตามระยะเพียกีต่างปีคือมวยไปกระปะประชิจุนหนึ่งมวยเทียกระปะสังครุจิตเมื่อคณะยืนนิยอัมพีกระปะประชิจุนยืนนิยอัมพีรีรัฐบิบาลไอ้ใบยืนนิยอัมพีอีกระปะไอ้สังครุจิตยังอาจจับทุกท่านจิกระปะประชังแต่ยืมมันกูประเภทดังนี้กำตายเธอไม่เธอจึงต้องบอกหายจังไงไอ้จมพูตัดเพียบนโยบายบรรทปิกาบอชนาดยังเคยพิกีมวยในได้กระปะชิจุนที่กระดิ่งรัฐบิบาลคือบานอัมพีนิ้วให้หนึ่งสมโนมโปรเธออย่างโดยไม่ดำใบเอเรียซาปากระดิ่งเพียบหนึ่งเรียซาในวัยไว้ได้เอาประพฤติตามดิจานกุลเพียบหรือตามฉบับอย่างใหญ่สุดเลยตามฉบับให้ตามยุนการจิตได้มีทัดในกระทงมีทรัพย์ดอกสายตามระยะให้ไว้ได้จิตประเพณีตามฉบับตามยุนการได้ยังมีทรัพย์อันนี้ทางกระปะเป็นจีจุนจีบเซ่คือสมัยแก่มหาสนาอะไรดิจูฮันแซนนั้นลูกบ้านเลือกเรื่องหนึ่งยกมาเป็นชีให้ลูกบ้านในใจบรรทายติดได้อมปีสิทธิ์ใส่เพียบได้ระบบยืนถึงออกนี้ได้ยังคอมเกินไปเชิญยกแต่สาบานหนึ่งตัวบานต่างปีให้การสับสาจิการบำรุงรวมจิตต่างปีแชมป์ปอนปมบุรอยการสบายมาแล้วก็แต่ยังจังไอปตอในรอนรับเพียงต่อเตียนโดยเฉพาะทางกิจการเปียสิทธิ์ใส่เพียบระบบมหาจุนอันนี้เชื่อกับตับกิจบารีรัฐบิบาลให้กับเชื่อกับตับกิจระบบยืนถึงออกนี้ได้เชื่อปัจเจริญคือการยืนมันถึงบอกบังเจ้าในใส่เพียบประเพ
របស់យើងទេដូចជាឧទាហរណ៍ស្រាប់នៅពេលដែល Twin Towers មជ្ឈមណ្ឌលពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកត្រូវការបានបំផ្លាញតែបំផ្លាញដោយពួកភេរវកម្មហ្នឹងហើយអ្វីដែលសេចក្តីប្រកាសមុនគេបំផុតរបស់លោកប្រធានាធិបតី George Bush ហ្នឹងលោកបាននិយាយថាសហរដ្ឋអាមេរិកឬក៏អាមេរិកទាំងទៅតែឈរបដូរផ្ដាច់ការពារសេរីភាពនិងនិរន្តរភាពនិងប្រក្រតីភាពរបស់ដំណើរការនៃជីវិតរបស់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកក៏ដូចគ្នានឹងតែនៅក្នុងរាជាណាចក្រកម្ពុជាបន្ទាប់ពីការបោះឆ្នោតដែលមានការបែងចែកគួរឲ្យបារម្ភនោះសម្ដេចព្រះមហាសេនាបតីតេជោហ៊ុនសែននឹងលោកបានប្រកាសនៅក្នុងកិច្ចការពារសិទ្ធិសេរីភាពសូមអញ្ជើញសំណូមពរដល់ប្រជាពលរដ្ឋក៏ថាយើងទាំងអស់គ្នារួមគ្នាដើម្បីរក្សាសិទ្ធិសេរីភាពរបស់យើងរក្សាប្រក្រតីភាពរក្សាអ្វីដែលជាដែលនិរន្តរភាពដែលយើងកំពុងតែរស់នៅភាពសុខក្សេមក្សានេះឯងដូច្នេះតើសេរីភាពនឹងវាបានទៅរំលោភរបៀបយ៉ាងម៉េចខ្លះយើងគ្រាន់តែឃើញភាពមិនប្រក្រតីមួយនៃការបំផ្លាញនៃសម្បត្តិរដ្ឋដូចជាការដុតឡានដុតអីរបស់កងរាជអាវុធហត្ថហ្នឹងគាត់ធ្វើឲ្យតំណែងឡើងថ្លៃធ្វើឲ្យយើងភិតភ័យខ្ញុំតែខ្ញុំជឿថានៅក្នុងកលៈទេសៈនេះនឹងកម្ពុជាបានរៀនសូត្រណាស់ដោយសម្ដេចលោកកែមហាសេនាបតីតេជោលោកហ៊ុនសែនលោកថាយើងមិនបោះបង់ទីក្រុងរបស់យើងចោលដោយសារមានការរំលោភឬការបំពានពីជនអគតិណាមួយមកធ្វើដូចជាអំពើហិង្សាមិនប្រក្រតីភាពឬធ្វើអីបាតកម្មមកលើទីក្រុងនានារបស់យើងអានេះជាកិច្ចការថែរក្សាសេរីភាពចំណែកទី2ជាយើងឃើញអំពីស្ដែងតាមភាគីនៃគណៈបកប្រឆាំងភាគីនៃគណៈបកប្រឆាំងហ្នឹងនៅតែបន្តការធ្វើយុទ្ធនាការរបស់គេតទៅទៀតគេឲ្យបើធ្វើឲ្យប្រជាពលរដ្ឋនឹងតតាំងងើបឈរឡើងតតាំងហើយត្រៀមលក្ខណៈនឹងបង្កើតនៅព្រឹត្តិការណ៍ដទៃទៀតដូចជាអាចប្រមាលបានទៅជាអិបាតកម្មក៏ប៉ុន្តែខ្ញុំមិនជឿថាវាអាចទៅរួចទេហើយក៏ដោយឈរទៅលើការលើកឡើងអំពីភាពមិនប្រក្រតីគឺ3ទិសដៅគឺភាពប្រក្រតីនៅពេលបោះឆ្នោតចុះឈ្មោះបោះឆ្នោតភាពមិនប្រក្រតីនៅពេលបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតដែលគេយកចំនួននីមួយដូច្នេះយើងឃើញថាចំពោះការបោះឆ្នោតរបស់កម្ពុជានឹងគឺមានលក្ខណៈខុសប្លែកពីបរទេសនានាពីព្រោះយើងមានកាលវិភាគត្រឹមត្រូវយើងមានកាលវិភាគនៃការចុះឈ្មោះបោះឆ្នោតយើងមានកាលវិភាគនៃការទៅពិនិត្យមើលបញ្ជីក្នុងឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតហើយយើងមានកាលវិភាគនៃការបោះឆ្នោតត្រឹមត្រូវដែលប្រទេសដទៃទៀតមួយចំនួនគេមិនបានធ្វើដូចយើងទេដូច្នេះបើសិនជាយើងមានសកម្មភាពរស់រវើកសកម្មភាពជាក់ស្ដែងរាល់គណៈបកនីមួយតែងតែដែលរៀបចំឲ្យអ្នកគ្រប់គ្រងរបស់គេទៅចុះឈ្មោះដើម្បីបោះឆ្នោតរៀបចំឲ្យអ្នកគ្រប់គ្រងរបស់គេទៅមើលឈ្មោះដើម្បីមានសិទ្ធិក្នុងការបោះឆ្នោតនាំអ្នកគ្រប់គ្រងរបស់គេចូលរហូតដល់ស្ថានីយបោះឆ្នោតរហូតដល់មានអ្នកសង្កេតការណ៍នៅក្នុងស្ថានីយតទៀតបាទអានេះដែលយើងមើលឃើញថាដែលខុសប្លែកគ្នាទោះបីជាគណៈបព្វចាំងខំបង្កើតព្រឹត្តិការណ៍ជាច្រើនដែលយកច្បាប់ដាក់នៅក្នុងកម្រិតដៃរបស់គេយ៉ាងណាក៏ដោយក៏តែភាពអត់ធ្មត់របស់រាជរដ្ឋាភិបាលដែលជាសមត្ថកិច្ចក្នុងការថែរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់ក្នុងការបោះឆ្នោតភាពអត់ធ្មត់របស់ប្រជាពលរដ្ឋរបស់យើងបានឆ្លងកាត់នៃការនឹងបានមកហើយអានេះក្នុងទឹកភាពនយោបាយបន្ទាប់ពីការបោះឆ្នោតដែលខ្ញុំឃើញបាទអាយដាមនាងខ្ញុំក៏សូមឲ្យអាយដាមមានការលើកឡើងបន្ថែមទៀតផងដែរតកតងទៅនឹងនិន្នាការនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលអាដាមមុននេះមានប្រសាសន៍ថាបើយើងនិយាយទៅដល់រាជរដ្ឋាភិបាលកម្ពុជាគឺសំដៅទៅលើគណៈបកប្រជាជនកម្ពុជាយើងនិយាយដល់គណៈបកប្រឆាំងគឺសំដៅទៅលើគណៈបកសង្គ្រោះជាតិតើនិន្នាការនយោបាយរបស់ភាគីទាំងពីរចាសូមឲ្យអាដាមមានប្រសាសន៍បន្ថែមទៀតថាមានស្ថានភាពដូចម្តេចដែរទៅចាបាទនៅក្នុងនិន្នាការនយោបាយឃើញគណៈបកប្រជាជនរាជរដ្ឋាភិបាលដែលជាគណៈបកមួយស្នូលនៃការពង្រឹងសន្តិភាពបានដែលបានបកមកវិញនៃការបង្កើននៅសេរីភាពហើយនឹងសមត្ថភាពក្នុងការពង្រឹងអ្វីដែលថាលទ្ធិប្រជាធិបតេយ្យដែលយើងទាំងអស់គ្នាចង់បាននោះគឺមាននិន្នាការមួយដើម្បីបង្ហាញទៅអន្តរជាតិជាពិសេសឈរទៅលើសមត្ថភាពរបស់ខ្លួនយើងគឺមាននិន្នាការនយោបាយមួយទ្វេភាគីរវាងអ្នកឈ្នះឆ្នោតច្រើនគឺគណៈបកប្រជាជននិងអ្នកឈ្នះឆ្នោតតិចគឺគណៈបកសង្គ្រោះជាតិនេះឯងដូច្នេះនិន្នាការរបស់យើងនិន្នាការក្នុងការដោះស្រាយជាភេទរភាពជានិច្ចបងប្អូនខ្មែរនិងខ្មែរយើងបានដើរចេញពីពីកេបសង្កត់ពីបរទេសឥទ្ធិពលបរទេសយូរណាស់មកហើយយើងក៏មានការពិសោធន៍ច្បាស់លាស់ណាស់ដោយ
ការរៀបចំបោះឆ្នោតដោយអន្តរជាតិអន្តរមិនបានធ្វើអ្វីឲ្យចប់ចុងចុះដើមសម្រាប់កម្ពុជាទេក៏ប៉ុន្តែកម្ពុជាបានធ្វើដោយខ្លួនឯងរហូតមកដល់ពេលនេះរហូតដល់យើងឃើញសេរីភាពនៃការបញ្ចេញយោបល់យុទ្ធនាការឃោសនាស្វែងជេរបន្តិចប្រាសាតាមដងខ្នល់ហើយបង្ហាញនៅអ្វីៗទាំងអស់ក៏ប៉ុន្តែយើងទទួលបានអ្វីដែលជាសមត្ថភាពរបស់កម្ពុជាគឺអន្តរជាតិទាំងអស់បានទទួលស្គាល់បានវាយតម្លៃខ្ពស់ថាយើងមានសមត្ថភាពគ្រប់គ្រាន់មិនត្រឹមតែយើងមានលុយប្រោះមានលុយមានថវិកាសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនយើងក្នុងការរៀបចំការបោះឆ្នោតនេះទេគឺគេវាតម្លៃខ្ពស់ថាកម្ពុជាបានបង្ហាញពីសមត្ថភាពចាស់ទុំរបស់ខ្លួននៅក្នុងការថែរក្សាដំណើរការនៃការបោះឆ្នោតស្ថិតនៅសន្តិភាពអានឹងជាមោទនភាពរបស់យើងអានឹងជានិន្នាការរបស់គណៈបព្វជិជនក៏ធ្វើមិនយើងទៅជែកគ្នាពង្រឹងនៅការស្រឡាញ់គ្នាការរាប់អានគ្នាដូចជាស្នាដៃក្នុងការដែលសម្របសម្រួលរបស់សម្ដេចព្រះមហាក្សត្រលេខជួនសែនដែលបានរៀបចំជួយឲ្យអាយដាមសំរងស៊ីលើកជើញវិលត្រឡប់មកស្រុកវិញដើម្បីចូលរួមនៅក្នុងការរៀបចំបោះឆ្នោតចូលរួមពង្រឹងអ្វីដែលអត្តសញ្ញាណជាតិជួយរួមក្នុងការពង្រឹងសន្តិភាពនិងសមត្ថភាពរបស់ប្រទេសជាតិអានឹងជានិន្នាការនយោបាយរបស់គណៈបព្វជិជនក៏ប៉ុន្តែបើសិនជាប្រៀបធៀបទៅនិន្នាការនយោបាយរបស់ស្អីសង្គ្រាមជាតិហ្នឹងគេចង់ធ្វើអ្វីដែលកើតឡើងណាជាអន្តរជាតិវុបនីយកម្មហើយធ្វើយ៉ាងម៉េចដើម្បីបង្កើតឲ្យមានភាពវឹកវរច្របូកច្របល់ដើម្បីឲ្យមានការចូលដៃពីអន្តរជាតិមកជាមួយនឹងអានេះមួយហើយដែលជាគេមិនចង់ឲ្យឃើញទ្វេភាគីនៃការពាក់ព័ន្ធក្នុងរឿងទំនាស់នៃការផលិតផលនៃការបោះឆ្នោតដែលយើងអង្គុយទៅជែកគ្នាយើងរៀបចំឲ្យមានការដោះស្រាយជាមួយគ្នាដើម្បីឲ្យឃើញតម្លាភាពជាមួយនឹងអង្គការសង្គមស៊ីវិលដទៃទៀតក៏ប៉ុន្តែគេចង់ធ្វើយ៉ាងដើម្បីពង្រឹងហើយបើកឱកាសឲ្យអន្តរជាតិចូលមកលុកលុយនៅក្នុងការសម្រេចចិត្តរបស់ប្រជាពលរដ្ឋខ្មែរអានេះហើយដែលយើងមិនគួរណាដែលធ្លាក់ខ្លួនដល់ស្ថិតនៅក្នុងសភាពការមួយដែលថាឆន្ទៈរបស់មហាជនការជំរឿសរបស់មហាជននឹងคล้ายទៅជាទទួលបានពីការលួចប្លន់ពីគណៈបកនយោបាយមួយទៀតដើម្បីយកអ្វីដែលជាមោទនភាពយកអ្វីដែលជាអ្វីដែលសមត្ថផលរបស់កម្ពុជានឹងយកទៅឲ្យបរទេសដើម្បីឲ្យបរទេសនឹងឲ្យវាតម្លៃល្អឬអាក្រក់អានេះគួរឲ្យសោកស្ដាយមួយបាទអាហ្នឹងអរគុណអាយដាមចាចំពោះប្រសាសន៍បកស្រាយរបស់អាយដាមមួយវិញទៀតជាការកត់សម្គាល់របស់អាយដាមតើអាយដាមមានការយល់ឃើញយ៉ាងណាដែរចំពោះនិន្នាការនយោបាយរបស់គណៈបកប្រជាជនកម្ពុជាក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាពីមួយអាណត្តិទៅមួយអាណត្តិរហូតមកដល់បច្ចុប្បន្ននេះតែម្ដងចាពីអាណត្តិមួយទៅអាណត្តិមួយគឺគណៈបកប្រជាជនដែលខ្ញុំបានជាជំរាបជូនជាស្នូលនៃការពង្រឹងសន្តិភាពការពង្រឹងសេរីភាពរបស់ប្រជាពលរដ្ឋការពង្រឹងនីតិរដ្ឋយើងឃើញមានកាត់កើនឡើងរហូតដល់អ្វីដែលយើងឃើញថាភាពដែលសកម្មយ៉ាងផលផុសដែលនៅតាមដងខ្នល់នៃដែលយុវជនឬក៏គណៈបកសង្គ្រោះជាតិដែលគេបានធ្វើនៅថេរវេលានៃយុទ្ធនាការបោះឆ្នោតអានឹងជាជោគជ័យអានឹងជាសមិទ្ធផលរបស់គណៈបព្វជិជនបើគណៈបព្វជិជនមិនផ្ដល់ឱកាសមិនរៀបចំឲ្យមានអញ្ចឹងទេក៏វាមិនអាចមានអញ្ចឹងដែរអានេះហើយយើងគិតថាជាការវិតម្លៃខ្ពស់ដល់គណៈបព្វជិជនដែលជាស្នូលសន្តិភាពដែលជាស្នូលពង្រឹងអ្វីដែលការគោរពនៅដែលសិទ្ធិមនុស្សក៏ដូចជាពង្រឹងនៅលទ្ធិប្រជាធិបតេយ្យអានឹងជាអ្វីដែលគេវិតម្លៃខ្ពស់ហើយយើងទទួលបានសម្បត្តិកោតសរមកដល់យើងជារៀងចង់គ្រប់នៃប្រទេសដែលជាមិត្តរបស់យើងបាទចាសូមអរគុណអាដាមតកតងទៅនឹងក្រោយពេលនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5នេះដែរយើងកលេចទៅមើលខ្លឹមសារនយោបាយរបស់ភាគីទាំងពីរក្នុងនោះមានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិតែអាដាមមានមើលឃើញថាមានស្ថានភាពដូចម្តេចដែរទៅតកតងទៅលើខ្លឹមសារនយោបាយនៅក្នុងខ្លឹមសារនយោបាយយើងឃើញជាពិសេសនេះគឺសម្ដេចព្រះមហាក្សត្រតេជោហ៊ុនសែនលោកបានទៅពិនិត្យមើលការដ្ឋាននៃស្ពានស្ទឹងជ័យស្ទឹងមានជ័យចាយើងឃើញថាក្រោយការបោះឆ្នោតបានតែប្រហែលថ្ងៃប៉ុណ្ណោះសម្ដេចមួយសប្តាហ៍បាទលោកបានជើញទៅអ្វីដែលជាខ្លឹមសារនយោបាយលោកប្រកាសស្វែងរកក្រៅពីឲ្យប្រជាពលរដ្ឋនឹងរួមគ្នាដើម្បីការពារសេរីភាពរបស់ខ្លួនដើម្បីបន្តនៅនិរន្តរភាពនិងបដិភាពនៃការរស់នៅរបស់គេក៏ដូចជារាប់តាំងពីការងាររហូតដល់ពាណិជ្ជកម្មរហូតដល់សកម្មភាពដទៃទៀតហ្នឹងគឺអ្វីដែលជាខ្លឹមសារនយោបាយរបស់គណៈបព្វជិជននិងរាជរដ្ឋាភិបាលគឺឈរទៅលើទិសដៅស
ន្តិភាពស្ថិរភាពឯកភាពជាតិរួមគ្នាដោះស្រាយនៅភាពអ្វីដែលជាអសកម្មបញ្ហាអសកម្មក៏ដូចជាភាពខុសឆ្គងនិងខ្វែងគំនិតគ្នារវាងគណៈបកនិងគណៈបកនេះហើយជាសារៈជាតិដែលលៀងពង្រឹងនៅសាមគ្គីភាពនិងឯកភាពជាតិអានឹងជាខ្លឹមសារនយោបាយរបស់គណៈបព្វជិជនក៏ដូចជារាជរដ្ឋាភិបាលឲ្យមានកាតព្វកិច្ចចង់បានប៉ុណ្ណឹងហើយយើងចង់ឃើញដែលរៀបចំសភាដែលជាមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យមួយដែលកើតចេញពីគណៈបក2គឺគណៈបកដែលមានសម្លេងច្រើននិងសម្លេងតិចនៅក្នុងសភាដែលជាមូលដ្ឋានគ្រឹះការចង់បានរបស់សម្ដេចមហាសេនាបតីតេជោហ៊ុនសែននិងគណៈបកប្រជាជនក៏ត្រូវគ្នានឹងមតិអន្តរជាតិទាំងឡាយទាំងពួងដែលគេបាននិយាយប្រាប់ថៃដល់គណៈបកសង្គ្រោះជាតិថាឲ្យមើលហួសពីការឈ្នះនិងចាញ់នៃការបោះឆ្នោតនៅក្នុងបរិបទលទ្ធិប្រជាធិបតេយ្យគេសុំឲ្យគណៈបកដែលសង្គ្រោះជាតិនឹងពិនិត្យមើលមូលដ្ឋានដែលចូលរួមក្នុងការធ្វើឲ្យមានការប្រែប្រួលនៅក្នុងសភាដើម្បីឆ្លើយតបទី1ទស្សនវិជ្ជានៃគណៈបក2នៅក្នុងសភាទី2គឺថាបម្រើអ្វីដែលជាផលប្រយោជន៍របស់មហាជនដែលជាមូលដ្ឋានគ្រឹះនៃការបញ្ចេញយោបល់តតាំងនៅក្នុងសភាមិនមែនតតាំងនៅក្នុងតាមដងចិញ្ចើមខ្នល់ក៏ដូចជាបង្កើតនៅអ្វីដែលជាសកម្មភាពដែលអាចនាំមកនៅហិង្សាមកសម្រាប់បំផ្លាញសង្គមខ្លួនឯងទេបាទអានឹងមាននិន្នាការរបស់គណៈបព្វជិជនរីឯនិន្នាការដែលរបស់ដែលគណៈបកសង្គ្រោះជាតិវិញវិញគឺគេបង្កើតយុទ្ធនាការវិប្រហារបន្តពីខេត្តមួយទៅខេត្តមួយគឺទី1ហ្នឹងទៅឲ្យប្រជាពលរដ្ឋងើបឈរឡើងដើម្បីការពារអ្វីទៅដែលជាយុទ្ធធម៌របស់មហាជនដែលតាមរយៈដែលគេបំផុលនេះចំពោះអ្នកនយោបាយដែលគេវាប្រមាណមើលគណៈបកសង្គ្រោះជាតិចង់តម្លៃអំពីកម្លាំងរបស់ខ្លួនអំពីការគ្រប់គ្រងរបស់សមាជិករបស់ខ្លួនក្នុងការធ្វើឲ្យមានភាពមិនប្រក្រតីដូចជាការបង្កើតឲ្យមានបាតកម្មការបង្កើតឲ្យមានការបែងចែកឲ្យការវាយប្រហារឬហៅមកគណៈបព្វជិជនសិទ្ធិពួកអាយុនសិទ្ធិពួកអាយ៉ងអានេះហើយដែលជានិន្នាការខុសគ្នារបស់ដែលអ្វីដែលជាខ្លឹមសារនយោបាយនៃគណៈបករបស់គណៈបកប្រជាជនជាមួយនឹងគណៈបកសង្គ្រោះជាតិបន្ទាប់ពីការបោះឆ្នោតដូច្នេះអ្វីដែលជាគណៈបកសង្គ្រោះជាតិនឹងចង់បានអ្វីគឺថាចង់បានភាពមិនប្រក្រតីកើតមានឡើងនៅក្នុងរាជាណាចក្រកម្ពុជាដើម្បីរកហេតុផលឲ្យទោះបីតែគេថាយកឈាមរបស់ប្រជាពលរដ្ឋលាងជើងគេឬឲ្យខ្លាចឈាមរបស់ប្រជាពលរដ្ឋនឹងខ្លាយទៅជាព្រំក្រហមក្នុងការកាន់ទៅកាន់អំណាចដែលគេមិនខ្លាចនឹងធ្វើនោះដែរអានេះយើងឃើញថាអានេះជាភាពខុសគ្នារវាងគណៈបព្វជិជននិងគណៈបកសង្គ្រោះជាតិនេះឯងហើយយើងឃើញទោះបីជាការចង់នឹងយ៉ាងណាក៏ដោយអន្តរជាតិក៏គេសុំកុំឲ្យមានរឿងនឹងកើតឡើងឲ្យដោះស្រាយដើម្បីចូលទៅក្នុងសភាឲ្យបានរហ័សរហួនហើយជាពិសេសប្រជាពលរដ្ឋភាគច្រើនទាំងអស់ហ្នឹងគឺដាច់ខាតហ្នឹងមិនចង់ឲ្យមានអំពើអនាធិបតេយ្យនៅតាមដងខ្នល់នឹងទៅទៀតទោះបីជាប្រជាពលរដ្ឋដែលអ្នកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិបើសិនជាគណៈបកសង្គ្រោះជាតិធ្វើឲ្យមានភាពច្បុកច្បល់នៅក្នុងសង្គមរបស់ខ្មែរគ្មានអ្វីក្រៅពីការសោកស្ដាយនៃអ្នកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនោះទេដែលទទួលបានផលអាក្រក់នៃប្រវត្តិសាស្ត្រសម្រាប់លទ្ធិប្រជាធិបតេយ្យរបស់ខ្មែរបាទចាសូមអរគុណអាយដាមហើយយើងក្រឡេកទៅមើលលទ្ធផលនៃការបោះឆ្នោតនិងការប្រកាសសុពលភាពតំណាងរាស្ត្រនិងការរៀបចំសភារដ្ឋាភិបាលកម្ពុជាវិញនេះខ្ញុំសូមអាយដាមបញ្ជាក់បន្ថែមចង់ដឹងថាតើមានស្ថានភាពដូចម្តេចដែររហូតមកដល់យើងឃើញនៅក្នុងសាច់រឿងហ្នឹងក៏អ្វីដែលគណៈបកសង្គ្រោះជាតិហ្នឹងបានរៀបចំធ្វើឲ្យមានភាពច្បុកច្បល់ក៏ដូចជាអ្វីដែលយើងឃើញថាគេរៀបចំឲ្យមាននិន្នាការមួយដែលបំបត្តិចោលនៃអ្វីដែលជាលទ្ធផលនៃឆន្ទៈរបស់មហាជនក្នុងការជ្រើសរើសគណៈបកដែលឲ្យគ្រប់គ្រងទទួលខុសត្រូវចំពោះមុខជាតិនេះឯងទី1នៅពេលបោះទី1មុនពេលបោះឆ្នោតគេធ្វើយុទ្ធនាការដើម្បីបំផ្លាញធ្វើយ៉ាងម៉េចឲ្យបាត់បង់ការគោរពដល់ស្ថាប័នជាតិជាពិសេសគឺគណៈកម្មការជាតិរៀបចំបោះឆ្នោតយុទ្ធនាការទី2គេធ្វើឲ្យមានភាពបឹកបោរនៅស្ថានីយបោះឆ្នោតដូចជាឲ្យប្រជាពលរដ្ឋផកីហ្នឹងឲ្យទៅឈរចាំដាក់បាយទៅហូបតាំងពីព្រឹកទៅល្ងាចដើម្បីយកដែលគេយកច្បាប់ដាក់ក្នុងកណ្ដាប់ដៃដើម្បីធ្វើការហាមឃាត់ឬការធ្វើឲ្យមានបះបោររហូតដល់មានការដុតឡានដុតអីហ្នឹងអានេះគឺការរៀបចំទៅមុនហើយបន្ទាប់មកដល់សភាពការទី3ហ្នឹងគឺសភាពការក្នុងការដែលទទួលនៃការរាប់សន្លឹកឆ្នោតយើងដឹងហើយគណៈបកសង្គ្រោះជាតិហ្នឹងមិនដែល
តែមានសុចន្ទៈណាទទួលស្គាល់ការបោះឆ្នោតទេលទ្ធផលការបោះឆ្នោតរហូតដល់គេឃើញថាមានលទ្ធផលបន្តិចដែលគេយល់ឃើញថាគេឈ្នះក៏គេប្រកាសជាស្វ័យប្រកាសផកគេផ្ទាល់ខ្លួនផកគេថាគេឈ្នះនេះឯងឥឡូវយើងឃើញលទ្ធភាពទី1លទ្ធភាពទី2យើងកំពុងតែនាំគ្នាចូលរួមគ្នាក្នុងការស្វែងរកភស្តុតាងដែលសរបញ្ជាក់ថាភាពមិនប្រក្រតីនៅក្នុងការបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតនេះឯងអាស្រ័យហេតុដូច្នេះយើងឃើញថាបន្ទាប់ពីពេលទី1ដែលគណៈបកសង្គ្រោះជាតិបានមករួមដោះស្រាយជាមួយគ្នានឹងគណៈបព្វជិជនដែលក្រុមដែនសមត្ថកិច្ចរបស់ដែលគណៈកម្មការជ្រៀបចំបោះឆ្នោតគ្រាន់តែពិនិត្យមើលអ្វីដែលភាពមិនប្រក្រតីដើម្បីស្វែងរកភស្តុតាងនៅក្នុងការតតាំងគ្នាដល់ពេលថ្ងៃអាទិត្យគេការបញ្ឈប់នៅអ្វីដែលបញ្ជូនអ្នកតំណាងមកចូលរួមដែលគេមិនបានបញ្ជូនមកតំណាងមករួមទេដោយសារគេលើកថាតែមានអង្គការសហជាតិចូលរួមជាមួយគ្នានេះគ្រាន់តែជាការមានឲ្យពិនិត្យមើលថាភាពមិនប្រក្រតីភាពទេដូច្នេះការពិនិត្យមើលភាពមិនប្រក្រតីភាពក្នុងមួយថ្ងៃកន្លងមកហ្នឹងគឺអត់មានអ្វីដែលជាអាចបង្ហាញថាភាពមិនមានប្រក្រតីភាពទេយើងមានអង្គការសង្គមស៊ីវិលគេបើកចំហររហូតដល់ទូតការអញ្ជើញចូលមើលចោះដូច្នេះគ្រាន់តែជាការស្វែងរកការពិតមួយនៅតែប៉ុណ្ណោះទេក៏ប៉ុន្តែអ្វីដែលជាល្បិចរបស់គណៈបកសង្គ្រោះជាតិហ្នឹងគេចង់ធ្វើឲ្យបញ្ហានេះคล้ายទៅជាបញ្ហាពហុភាគីដែលមានអង្គការសហជាតិចូលរួមតាំងពីការចាប់ផ្ដើមមកនេះអានេះជាកំណត់អាក្រក់ផកគេក៏ប៉ុន្តែយើងមើលកាលពីឆ្នាំ2003ដែលកន្លងមកយើងឃើញថាគណៈបកប្រឆាំងហ្នឹងតែងតែយកចុះហត្ថលេខាមិនទទួលស្គាល់ការសម្រេចរបស់មហាជនកម្ពុជាទេគេយកហត្ថលេខាដើម្បីយកទៅស្វែងរកការគ្រប់គ្រងពីអន្តរជាតិឥឡូវនេះគេធ្វើអញ្ចឹងដែរក៏ប៉ុន្តែចង់គេនៅវិលត្រឡប់បន្ទាប់ពីគេលែងគ្រប់គ្រងមកហើយគេនឹងវិលត្រឡប់មករៀបចំអ្វីដែលជាប្រក្រតីភាពដែលយើងបានរៀបចំរីឯចំពោះការរៀបចំនៃក្បាលម៉ាស៊ីនសភាយើងមើលតែពីការពិសោធន៍នៃនឹងប្រវត្តិនៃការរៀបចំសភាកាលពីអាណត្តិមុនបន្ទាប់មកទៀតយើងដឹងថាតើគេមិនបាច់ត្រូវការខរំទេតែទោះជាបីគណៈបកប្រឆាំងចូលមិនចូលអានឹងជារឿងដាច់ដライហើយការរៀបចំតែការរៀបចំក្បាលម៉ាស៊ីនរបស់សភាហ្នឹងគឺបានរៀបចំតែអ្វីដែលជាការពិសោធន៍មករួចស្រេចហើយដូច្នេះអញ្ជើញជំរឿនទំព័រគេហទំព័ររបស់សភាជាតិតើការរៀបចំពីអាណត្តិមួយទៅអាណត្តិមួយគេរៀបចំយ៉ាងម៉េចអានេះស្រួលងាយស្រួលចាអរគុណអាដាមដោយសារតែពេលវេលារបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយដែរគណៈនេះប៉ុន្តែជាចុងក្រោយសូមពេលអាដាមមួយនាទីដើម្បីជាការផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋចង់ជម្រាបជូនថាអ្វីពីសេចក្តីអំពាវនាវនៃការប្រាថ្នារបស់មហាជនទាំងអស់គ្នាគឺប្រាថ្នាឲ្យគេថែរក្សាសេរីភាពនៃការរស់នៅហើយសុខសាន្តនិងប្រក្រតីភាពនិងនិរន្តរភាពរបស់គេដែលធ្វើអានឹងសេចក្តីប្រាថ្នាគេមិនគ្រប់គ្រងទេអាភាពបះបោរភាពអនាធិបតេយ្យនៅតាមដង្ហើមខ្នល់ដើម្បីគ្រាន់តែជាអំណាចនៃបុគ្គលម្នាក់ឬបុគ្គលមួយក្រុមហ្នឹងគេអត់គ្រប់គ្រងទេដូច្នេះខ្ញុំនៅតែសង្ឃឹមនិងអំពាវនាវនឹងថ្លែងអំណរគុណដល់មហាជនដែលស្រឡាញ់សន្តិភាពស្រឡាញ់ប្រក្រតីភាពនិងស្រឡាញ់និរន្តរភាពក្នុងការគ្រប់គ្រងនៃគណិតកតិបណ្ឌិតរបស់សម្ដេចមហាសេនាបតីតេជោហ៊ុនសែនដែលលោកបាននាំមកនៃសន្តិភាពនាំមកប្រក្រតីភាពដែលជាមរតកសម្រាប់យើងទាំងអស់គ្នាអានេះខ្ញុំសូមអរគុណបាទចានេះខ្ញុំសូមថ្លែងអំណរគុណដល់ចំពោះអាដាមជាថ្មីម្ដងទៀតចាដែលបានចំណាយវេលាដ៏មានតម្លៃចាចូលរួមផ្ដល់កិច្ចសម្ភាសនៅព្រឹកនេះចាទ្រទស្សនិកជនជាទីគោរពចាវគ្គកិច្ចសម្ភាសបានឈានចុះមកដល់ទីបញ្ចប់ហើយនៅវគ្គក្រោយលោកអ្នកនាងនឹងទទួលបាននូវព័ត៌មានសំខាន់ជាច្រើនទៀតខណៈនេះនាងខ្ញុំសូមពេលវេលាសម្រាប់បន្តិច